ឡូវឥឡូវដោយសារតែអត់មានទេហ្នឹងមែនវិញមែនហ្នឹងវិញមែន អេអេអើយ អីអឺមិញបើសិនជាណាជាបានក្មេងទាំងពីរហ្នឹងមកជួបខ្ញុំនៅប៉ុស្តិ៍ប៉ូលីសបន្តិច អូយអូយមិនចូលឥឡូវបាត់ពីបាត់អីគេរត់ចូលឡានមកអូតែឆ្លងឆ្លងគាត់មកដល់ចាំវា អត់មានទេអត់មានទេអត់មានទេតែ អូឯងកាន់ចូល អត់តែមានកម្មតែតែមានកាមេរ៉ាមុខមុខមុខប៉ុស្តិ៍ណាតែមានកាមេរ៉ាមុខប៉ុស្តិ៍ចាំប្រយ័ត្ន អូ តែ ខ្ញុំមានកាមេរ៉ាដែរអូខ្ញុំមានកាមេរ៉ាដែរ កាមេរ៉ាឃើញច្បាស់អាមិញរត់ចូលឡានគេហើយ ខ្ញុំដាក់កាមេរ៉ាចប់មួក ទាមទាសំណងពីគេទាំងដែលខ្លួនឯងរត់ចូលឡានអានេះគេហៅថាជនឆបោកហើយហើយឥឡូវអ៊ីនេះជាឥឡូវជាអ៊ីជាអ៊ីមិនបានមិនមិនអប់រំក្មួយឲ្យក្មួយរត់ចូលឡានចឹងដឹងថាមានគ្រោះថ្នាក់អត់ចឹងយើងត្រូវតែណែនាំអត់ត្រូវឲ្យក្មួយមកធ្វើអញ្ចឹងឯងមានគ្រោះថ្នាក់តាមកងផ្លូវ ជីដល់ដូចហោះ អេអេអត់ឃើញគេ ថៅសោះជំនួយធួនមិនឆៅ ចៃអត់តែអូនចូលជំនួយតែអូនចង់បាយភាពយុត្តិធម៌សម្រាប់កុមារដោយអូន អើយយុទ្ធធម៌ហ្នឹងខំខំរត់ចូលឡានគេពីរបីដងហ្នឹងពិបាកគេបកពិបាកហើយ រត់ចូលឡានគេពីរបីដងជាតិអូតែតែណាបុកអីមើលដាក់ក្នុងក្រោយជាតិហោះ ណាខ្ញុំអើយឆ្លង អត់ទេចង់និយាយថា អើយចៃ មកគួយខ្ញុំវិញខ្ញុំមិនថាខ្ញុំមិនដឹងថ្ងៃតែមិញខ្ញុំដូចហ្គេមពូប៉ូលីសស្ដាប់ អេអេឈើឈើ ឥឡូវឥឡូវឥឡូវខ្ញុំមកដោះស្រាយកណ្ដាលផ្លូវឲ្យឡានបុកងាប់ទាំងអស់គ្នាឡើយមកប៉ុស្តិ៍មក អូយឈប់ដោះចេះ បើដោះស្រាយត្រូវទៅប៉ុស្តិ៍ណាណា ឥឡូវគួយយើងឥឡូវកណ្ដាលផ្លូវទេបី ណារត់មកយំមកទើញតចឹងបើកែបើកែឲ្យឈ្នះគេគេមានផោះតាំង ខ្ញុំយល់ចិត្ត អូដើម្បីខ្ញុំបែកកថាធ្វើស៊ីដែរ ណ៎ ជាមកគេឆាគេធ្វើទេ មិនបានទៅធ្វើស៊ីពេទ្យចឹងបាក់ឡានបុកងាប់មិនមានពេទ្យជួយហ៎ អូអូមានកាមេរ៉ាអូមានកាមេរ៉ាប៉ៅឲ្យដាក់កាមេរ៉ាជាប់មួកអើយ អើយក៏គេគេមកអើយហើយ តែមានកាមេរ៉ានៅប៉ុស្តិ៍ អូក៏មានកាមេរ៉ាដែរ កាមេរ៉ាដាក់នៅតាណានឹងឃើញតែមួកហ្នឹង ដាក់ចូលមួកឲ្យប្រកបខ្ទង់មួកใครមានគេធ្វើបាបជ្រូកគាត់មកពីផ្ទះ ពួកឯងឃើញឃើញកាមេរ៉ាក្នុងអូយខកថ្ងៃ អូពីខំមួយថ្ងៃហ៎ ទីខកថ្ងៃ រីខតអត់សុំអនុញ្ញាតពីឆាតទៀត អឺយីខអីគេបងអើ ពីខ អូ ហ្នឹងអីគេ អឺអើគេគេបារម្ភពីសុវត្ថិភាពបើគាត់ដាក់កាមេរ៉ាជាប់ក្បាលអូយដើម្បី អាហ្នឹង តាម គេអត់ហៅ record ទេអាហ្នឹងគេហៅ GoPro អត់ហៅ record ទេដឹងអត់ អត់ទេនិយាយកាមេរ៉ាទេគាត់លាក់ទុក កូនគេកូនគេធ្វើបាប នេះឥឡូវអូឯងជឿស្ដងមើលមួកអីយាកមួកអីឃើញហើយ ងាប់ហើយឡើងសិតតែអង្គេ តែស្អីអូគេចាក់មួកមកឃើញកែកែចេះចាំវាមិនឡោះមក អង្គេច្រើនពេកនឹងប្រឡាក់ដល់មួកទៀត ក្បាលខ្ញុំឡើងសក់អូឯងមើលឃើញកែទេ តែយើហឺអូកេបាយ អត់មានគិតមិនទេយើងរត់ចូលឡានគេពូពូសែបសិតតែឃើញទាំងអស់នេះចាំបាត់សែបមួយទៅណាបាត់ហើយ មកទៅអូឯង